អូយស្លាប់ហើយកូនជាផ្ដាំបញ្ចាំងទៅហើយឆេងចាំងបញ្ញាបន្តិចឡើយកូនអូអូយប្រទេសផ្ដាស់ទៀតហើយនេះតម្រាំតែដល់គោលដៅគឺពិបាកណាស់ណាបញ្ញាបើលឿនឡើងនៅធ្វើអីទៀតហ្នឹងហ៎ណែណែណែចាំពេលត្រឡប់មកវិញចាំញ៉ាំបន្តទៀតទៅបានទេកូនអើយសន្យាជាមួយខ្ញុំមកសន្យាអ្នកមកដល់តាមខ្ញុំមកលឿនឡើងអើយលឿនឡើងអូយរត់តាមកូនឡើងហត់ទៅហើយអូយស្លាប់ហើយអើតែរត់អញ្ចឹងក៏ល្អដែរដើម្បីបានបញ្ចុះទម្ងន់ផងអូយគិតយ៉ាងម៉េចចេះណែម៉ាក់បាបានហើយណែណែណែឈិញចាំងឈិញចាំងពេលត្រឡប់ទៅវិញកូនចង់ញ៉ាំអីហ៎អាហារឈុតឬមួយក៏អាហារធម្មតាណាកូនយកអាហារឈុតរបស់ក្មេងដាក់សាច់មនុស្សណាម៉ាក់ហ៎សាច់មនុស្សហ៎ហ៎មានអាហារបែបហ្នឹងដែរហ៎កូននៅហាងចិត្តផ្ទះនោះអីអឺអូនេះនេះដល់ហើយដល់ហើយស្មានថាម៉ាក់នឹងមិនស្គាល់ហ៎អឺសម្បត្តិក្មេងប៉ុន្មានដែរអូក្មេងអត់យកលុយទេអូអញ្ចឹងហ៎អញ្ចឹងឲ្យសម្បត្តិមនុស្សចាស់មួយមកហេអ្នកលក់សម្បត្តិមើលទៅស្អាតណាស់ហេតាស្អាតណាស់ណែណែឈីណូស៊ីកេឯនេះអត់មយាទមែនទែនអូចង់មើលកុននេះយូរមកហើយពេលនេះបានមើលហើយខ្ញុំបើអត់មានឃើញសត្វចម្លែកផងពិតជាមានណាកូនដល់ចង់បញ្ចប់ស្រីម្នាក់នេះទៅសត្វចម្លែកចាប់ស៊ីណាហើយម្ដាយប្រភេទនេះក៏មានដែរណោះអូយហើយធូរទ្រង់បន្តិចកុនមិនទាន់បញ្ចាំងនៅឡើយខ្ញុំចង់ញ៉ាំនំខ្ញុំចង់ញ៉ាំនំចង់ញ៉ាំអីយើងមិនខ្វល់ទេមិនរវល់ទេចាំមើលទៅយកនំបារាំងអេអេយកនំណាដែលញ៉ាំបានយូរហើយមានតម្លៃថោកណាចាចាចាឆេងចាំងហ៎ជុះនំទេហ្នឹងកូនអត់ទេម៉ាក់សួរថាជុះនំឬក៏មិនជុះមិនជុះពិតជាអត់ជុះមែនណាតិចលោតែកូនកំពុងប្រចាំងចង់ចេញមកជុះនំនោះអត់បានទេណាប្រាប់ឲ្យហើយមកល្អហើយចាំថ្ងៃធម្មតាអត់សូវមានមនុស្សអ្នកម៉ាក់ស្អីទៀតហើយខ្ញុំជឿពោះខ្ញុំជាមនុស្សប្រុសត្រូវចូលខាងនោះឯងដឹងហើយដឹងហើយឆាប់ចូលភ្លាមភ្លាមទៅម៉ាក់ចូលជាមួយខ្ញុំទៅអឺហេតុអីក៏កូននិយាយឈួតឈួតបែបនេះម៉ាក់ចាំនៅទីនេះនេះបន្ទប់ទឹករបស់មនុស្សប្រុសឲ្យខ្ញុំចូលទៅម្នាក់ឯងទៅលើបរិសម្នាក់នោះចាប់ខ្ញុំបាត់ទៅអើយអើយអ្នកកូនឈប់និយាយផ្ដេសផ្ដាស់បានទេហើយចាំម៉ាក់មានលុយទៅលួសទេលុយនៅផ្ទះយើងហ្នឹងមានតែ100ទេណាអូយបានហើយបានហើយឈប់និយាយទៀតទៅអូយអ្នកស្រីខ្ញុំជុះនំបាត់ទ្វារភ្លាមទៅចេះមើលកោតដែរហើយរួចហើយបានធំតែអញ្ចឹងអាចទៅបានហើយនៅនឹងកូនអូយជុះនំទៀតអើយកូននេះជុះឬក៏នំមិនជុះអស់ភ្លាមភ្លាមទៅញ៉ាំមិនចេះគេនោះបន្ទប់ទឹករបស់ប្រុសប្រុសតាអើយខ្ញុំខ្ញុំហេវម៉ាក់អូយគួរឲ្យរំខានណាស់បន្តិចញ៉ាំបន្តិចជូររកអីទៀតហើយទៅញ៉ាំទឹកសត្វទៅអញ្ចឹងនោះអើម៉ាក់ខ្ញុំចង់ញ៉ាំទឹកក្រូចហើយបានជាមកមើលកុនទៅហើយហ្នឹងកុំស្វិតពេកបានទេម៉ាក់នេះស្វិតមែនតើណែនៅផ្ទះហ្នឹងញ៉ាំមិនឈប់មាត់ហើយតាកូននេះអូយម៉ែកូននេះទាស់គ្នាតែមើលក៏សាច់ទិញក៏ទិញតោះទិញនៅខាងក្រៅវាថោកជាងណាយើងទិញខាងក្រៅអញ្ចឹងហើយវាថោកណាកូនរបស់ក្នុងរោងកុននោះវាថ្លៃណាស់ដឹងទេអឺហើយយកទៅក្រូចស្អីអញ្ចេះណោះអឺអូអូយអស់ហើយអស់ហើយអស់ហើយអូយកូនឈួតនេះអស់ហើយអូយឃើញទេអស់ហើយហើយអាម៉ាក់ធ្វើអីអត់ចេះមើលតំណងសោះធ្វើខុសខ្លួនឯងហើយនៅមិនបន្ទោសម៉ាក់ទៀតអើយឲ្យវាញ៉ាំនំចឹងចោះដើម្បីឲ្យខ្ញុំមើលកូនបានសប្បាយម្ដងអ្នកនាងអ្នកនាងខ្ញុំសុំសួនតិចតាបានទេអើយណែសុំទោសសុំទោសសុំទោសចាអូយឡូឡាខ្ញុំកំពុងតាមដាន កុំឡូឡានៅស្ងៀមទៅណាប្រយ័ត្នគេម្នាក់នោះវាយណាដឹងទេខ្ញុំធ្លាប់មើលទូរទស្សន៍គេនិយាយថារូបបែបនេះអត់គួរឲ្យមើលទេអើយអើយចាំមែនណាអើយពីអ្នកម៉ែកូនមិញនេះគេកំពុងតែធ្វើស្អីអញ្ចេះណោះ ម៉ូសេលីន កុំណា កុំចូលមកចិត្តខ្ញុំ តែខ្ញុំមិនអាចអត់នាងបានទេ ម៉ាក់ អានំនឹងអស់បាត់ហើយហ្នឹង អេ អូននៅស្ងៀមបានទេវិញ សាច់សាច់រឿងអស់ទៅមកទៅមកមិនទេ អូយ ណែ នៅឲ្យស្ងៀមទៅបានទេហ៎ ហើយគួរឲ្យឆ្ងល់ណាស់ ដោយអត់ឃើញសត្វចម្លែកផង បន្តិចទៀតនឹងមកហើយ ខ្ញុំមិនជឿអ្នកណាទៀតទេ តែហេតុអី ហើយស្រីនេះដែលសត្វចម្លែកស៊ីនំម៉ាក់ នៅស្ងៀមទៅ ខ្ញុំនឹងចាក់ចេញឲ្យឆ្ងាយពីទីនេះ តែបងស្រឡាញ់អូន ខ្ញុំចាក់ចេញឲ្យឆ្ងាយ គឺស្រឡាញ់អស់មួយជីវិត មេត្តាកុំធ្វើបាបខ្ញុំអី ខ្ញុំកុំធ្វើបាបខ្ញុំអី ម៉ូសេលីន បងស្រឡាញ់អូនអស់មួយជីវិត ស្រឡាញ់អស់មួយជីវិត ឈីណូស៊ីកេ ចុះវាបញ្ចូលសលេងស្អីវាដែរ មែនហើយ ចំជាគ្នានិយាយសោះហ្នឹងណា ខ្ញុំអស់លីងហើយកូនអ្នកស្រីនេះចំមែនទេ អើ ឈប់ឈប់ឈប់ សុំទៅ សុំទៅ មានការអីទៀតទៅ អុយ ឈប់និយាយទៀតទៅបានទេ អើ